ឥឡូវនេះសូមមកកម្មការវីដេអូសុចត្រៃរបស់យើងទៀត ហើយបន្តវាយើងទៀត តែឥឡូវនេះខ្ញុំធ្វើការមកមើលផ្ទះរបស់លបងនេះ ចាតែវាធ្វើបានខែឡែនេះ កន្លែងអាំងសាច់ វាធ្វើជាធ្វើថាវាធ្វើបានប៉ុណ្ណឹងហើយ។ លើនេះគេថានេះជាបន្ទប់របស់វា វាតាន់ហៀបទេ ហើយឲ្យខ្ញុំមកនៅក្រោម ដោយសារតែកន្លែងក្រោមហ្នឹង តែកន្លែងក្រោមនោះជាកន្លែងដែលល្អចឹងហើយ វាឲ្យខ្ញុំមកនៅក្រោម។ ហើយមើលបន្ទប់ខ្ញុំបានប៉ុណ្ណឹង រៀបបានប៉ុណ្ណឹង ខ្ញុំរៀបខ្លួនឯងទេ វាហ៊ានរៀបអីទេ។ អានេះហឹបដាក់ឈើ ហើយយើងយកកូនឈើមកទុកដាំ ហើយធ្វើការដើរដាំឈើ ដើរដាំដើមឈើបែបសិន អ្នករៀងអង្គុយមើលខ្ញុំដើរដាំឈើ។ ដាំឈើហ្នឹងខ្ញុំកាប់ឆ្កាអស់ទៅ ឧស្សាហ៍ខ្ញុំយកកន្លែងដាំ យកកន្លែងធ្វើកន្លែងអី កន្លែងអាំងសាច់ហ្នឹង បញ្ញាលបងនេះ ហើយគេហ្នឹងវាចូលមកលេងទេ ដោយសារវាវល់។ ហើយខ្ញុំធ្វើការដាក់ប្លុកសិន ដោយសារតែកន្លែងហ្នឹងជីកហូររ៉ែ ហើយមានអីមានប៉ុណ្ណឹង ហើយខ្ញុំចេះកាត់ខ្លះទៅ ហើយមកដាក់ឈើដាក់ភ្លាម ដោះភ្លាម ហើយថាកោះហ្នឹងរៀងញញ៉ៃតិច សារខ្ញុំដាក់តាមតាពីហ្មង។ បើអ្នកមកទៅកុំភ្លេចជួយ Subscribe ផង ហើយកុំភ្លេចអបកញ្ញាខណ្ដឹងផង។ ហើយបើថាអ្នកគ្នាមើលផាត3ចឹងហើយ អ្នកគ្នាត្រូវទៅមើលផាត1និងផាត2ផង ដោយសារតែខ្ញុំធ្វើហើយ បើអាចអ្នកគ្នាអាចទៅមើលសិនបាន ចាំមើលវីដេអូហ្នឹង ខ្លាចអ្នកគ្នាអត់យល់ពីម៉ូដសុចរិតរបស់យើង។ ហើយចង់និយាយថាថ្ងៃនេះយើងលេងអ្នកឯងទេ ហើយស្ពាតខ្ញុំធ្វើហើយ ហើយនេះជាកន្លែងដុតសាច់របស់លបងនេះ ហើយវាធ្វើបន្ទប់ វាធ្វើអីទៀត វាធ្វើរបស់មកកណោះ។ សារវីដេអូមុនខ្ញុំឲ្យវាមកធ្វើរបស់ខ្ញុំ កន្លែងជាប់ធ្វើស្ពាន មកធ្វើអីខ្លះទេ ហើយមើលតាមហ្នឹងទៅ ដោយសារតែយើងថើមើលផ្ទះគេសិន វាមិនបងសួរទេ វាថាវាធ្វើអីគេ វាថាធ្វើកន្លែងដាក់អី ដាក់កន្លែងថៃវាស្ទីបាហ្នឹង ហើយស្ពានយើងតាន់បាក់ដាក់លបងទេ ដោយសារវាយើងអត់មានរបស់ច្រើនទេ សារតែបានថ្ម។ ហើយដល់ខ្ញុំធ្វើការមកស្ទូចថៃសិន ស្ទូចវីដេអូយើងថ្ងៃហ្នឹង យើងធ្វើការស្ទួយបានដាច់ដោយច្រើន ដើម្បីយកឆ្កាធ្វើយកទៅដោយយកទៅធ្វើអីមួកទឹក មួកយកជាមួយទឹក ដើម្បីចុះមើលបាត់សមុទ្រថាមានរបស់អីប្លែកប្លែកចឹង។ ហើយអង្គុយមើលខ្ញុំស្ទួយខាងលើ ហើយឥឡូវនេះធ្វើការចុះមើលហៀវមើល ធ្វើការចុះក្នុងទឹកដើម្បីដើររកអាចការថៃនេះ ដើម្បីខ្ញុំបន្ទុក ដោយសារតែខ្លាចវាបាត់អស់ ដោយសារតែវាលេបាត់ ដោយសារតែក្នុងមួយកេះដឹងអីតែរបស់ទុកយូរវាអាលេបាត់យកម្ដង ហើយពងហោហោសុកសុកនោះគប់មកបាញ់អស់ឈាមជិតពាក់ក្រាបាត់ហើយ វាគប់ឈឺក៏ហើយ។ នេះអ្នកភូមិគេមកលក់អី មកអ្នកភូមិលក់នេះ ត្រូវការឆ្កាថៃទាំងអស់ ហើយឆ្កាថៃហ្នឹងគេនឹងមុនលយ យើងអាចយកមកទិញរបស់បាន មានលក់អីផ្សេងផ្សេងមើលតាមហ្នឹងទៅ ហើយមើល ហើយយើងធ្វើការមើលខំទឹកធ្វើសិន ដោយសារខ្លាញ់សំវី ដើម្បីធ្វើការចោះទឹកឲ្យ ដើម្បីប្រហែលដល់កន្លែងផ្សេង ដោយសារស៊ីមុំពេងទៀតហើយ ដោយសារតែមកទៅយើងសាច់កម្មខ្លាំងមែនទែន ចុះកន្លែងណាងាប់កន្លែងហ្នឹងដើរហើយ ចឹងហើយយើងធ្វើការឡើងគូនិយាយខ្ញុំផុតពីមកមានអីងាប់ទីសារលបងហ្នឹង គាត់ដើរមកគាត់វាយងាប់បាត់ហើយ តែថាងាប់ច្រើនថងពេក ដាក់មុខផ្លូវដេញបាញ់មកមកតោះឆៅ និសាតែលោកបងងាកថាដាក់វាយឈឺទៅ ក៏និយាយថាស្ពនបែកបានដល់គប់បំពេញស៊ីឈាមបក្រាពីបែកដាច់យកមក តែលោកបងគាត់វាយឈឺក៏ឈឺ បាញ់ក៏ឈឺ ញ៉ាក៏ច្រើន ហើយក្នុងទឹកទៀត តែយើងនៅក្នុងទឹករៀងយូរតិចដាច់ខ្យល់ងាប់ហ្មង។ តែមកយករបស់មួយចំនួនដើម្បីទុកក្នុងខ្លួន ហើយបើកមកហឹបយើងតិចមកមានអីទេ ហឹបយើងមានតែថ្មទេ ហឹបដាក់ថ្មតែដាក់អញញ៉ៃពេកហ្នឹង ហើយឆ្លាតដៃឡើយគេឆ្លាតរបស់គ្នាយើងហ្នឹង ហើយយើងធ្វើការដាក់មួយធុងត្រីយើងមក ហើយយើងមើល ហើយគោលបំណងរបស់ខ្ញុំមកមើលពីរបស់ហ្នឹង។ យើងចង់ផលិតអីទូទឹកកកហើយថងកំណាញ់ចាប់ត្រីអានេះហាប់តាំងអានេះហាប់តាំងទៀតអានេះហាប់តាំងទៀតអានេះរូបថតរូបថតហើយនេះកៅខ្ញុំចង់ផលិតអានេះចង់ផលិតហ្នឹងអាមុខហ្នឹងហើយយើងមើលសិនក្នុងការ copper អា copper ច្រើនណាស់ត្រូវការធម្មតា4នោះហើយនឹងមួកមួយត្រូវការចកាថៃដៃសាចកាថៃអើច្រឡំដៃប្រយអើយអើយច្រឡំដៃដាក់ចូលណាអឺអាស្អីអាហ្នឹងដាក់ចកាថៃទៅបាត់អើយត្រូវស៊ូទៀតហើយអឺហើយត្រូវការដែកទៅហើយត្រូវការចកាថៃត្រូវការមួកទៀតអើយឥឡូវមិនអីមានតែយើងដើរស៊ូទៀតហ្នឹងហើយដោយសារតែរបស់យើងច្រឡំដៃដាក់ហើយហើយយើងត្រូវការដើរសិនទៅហើយម្នាក់ភូមិមកលក់ទៀតហើយហើយបាច់ហត់ទេមើលសុំមុតរបស់ទីមើលដូចខ្លះបអូយើងអាចទិញបានហើយយើងមើលសិននេះខ្ញុំចង់ទិញដែរតែដែរយើងមានតែទិញទៀតហ្នឹងចឹងហើយចង់មើលគេលក់ពេជ្រលក់អីវិសាយើងត្រូវការពេជ្រដើម្បីយកមកធ្វើរបស់ផ្សេងអត់វាអត់មានលក់កូនឈើដល់ហេតែដល់យប់អីទៅបត់ខោវាដែរហេយប់លឿនក៏មកដល់ខៅ24ម៉ោងបាទនេះ10នាទីដើមហកខែខ្ញុំសិននេសាតែខែខ្ញុំនៅក្រោមកម្មតែចោះឡើងចុះឡើងមើលនិយាយបានប៉ុណ្ណឹងដោយសារតែខ្ញុំសូវលេងហងដោយសារខ្ញុំបើកហ្គេមឲ្យវាលេងហើយមិនមានបានទៅធ្វើផ្ទះបានប៉ុណ្ណឹងហើយមើលផ្ទះយើងបានប៉ុណ្ណឹងហើយយើងក៏បានជួយធ្វើអីគេហងយើងកុំតោះច្រើនពេកខ្ញុំធ្វើការមកអង្គុយជួយថៃទៀតហើយដោយសារខ្ញុំទៅឆ្ការទៅការអាចការថៃនឹងដើម្បីយកមកធ្វើមួករបស់យើងដើម្បីទុកពាក់ចុះទៅនេសាទថៃក្នុងទឹកម្ដងយើងនឹងធ្វើការទៅស្ទួយថៃក្នុងទឹកម្ដងចង់និយាយថាចង់ឲ្យខុសប្លែកពីគេចឹងណាយើងស្ទួយបានអ្នកពេល1000ឆ្នាំក្រោយមកនឹងធ្វើការចុះដើររើហើយមិនហើយយើងដើរហែលហើយឆ្កាថៃនឹងខ្លាចវាលេបាត់ពិសាក្នុង Minecraft ដល់ថ្ងៃតែយើងទុកយូរវាលេបាត់ដល់ថ្ងៃអញ្ចឹងឯងយើងធ្វើការចុះរើសិនមកហើយរបស់សំអ៊ីក៏បីខ្ញុំខ្ញុំអត់មានទឹកអីថ្ងៃថ្ងៃក៏បីខ្ញុំស៊ីពីដៃនឹងគ្នាវាច្រើនគ្នាវាច្រើនខ្ញុំខក់ទួទៀតទៅកម្មហាមដល់វិញយប់ខ្លាចស្ពានយើងហើយទីសាខ្ញុំបានដាក់កម្មដាដល់ចឹងយើងហាមគៀននេះដើម្បីតែលើនេះសមត្ថភាពអត់ងាប់ដោយសារតែយើងហ្នឹងហើយយើងទឹកដៃខ្លាំងដែរចឹងហើយវាអត់សូវមកវាយយើងទេហើយទៅការអង្គុយស្ទួយទៀតតោះយើងស៊ូថៃហើយយើងធ្វើការដើររាជការថៃសិនវិសារាជការថៃយើងពេញដៃពេញទឹកហ្នឹងដោយសារស្ទួយថៃអត់មានអ្នកហឺដោយសាររាជការថៃយើងពេញទឹកហ្នឹងហើយដើរហើយពួកសូមវីចង់ស៊ីយើងទៀតហើយពួកនេះច្រឡំបានហើយតែចុះយូរទៅអានោះខាំងាប់ទៀតហើយគេផុតគេផុតងាប់ទៀតយកមកវើឡើងងាប់តែខ្ញុំតែឯងគ្មានអីហើយហ្នឹងទេហើយការចុះយើងការដើរពីលើខែយើងចុះមកដីមកយើងស្ទុយឆៃទៀតអើយតែមិនជីវិតយើងអ្នកលេង Minecraft អ្នកឯងចឹងហើយមិនគ្នាទេវាយើងមិនគ្នាឈួរតែនេះយើងលេងអ្នកឯងចឹងហើយហើយខ្ញុំដើរមកស្ទុយកន្លែងនេះម្ដងដោយសារកន្លែងនេះមើលទៅមនោជាងខ្ញុំគិតថាកន្លែងនេះសុវត្ថិភាពជាងកន្លែងមុនអ្នកលេងលេងស្ពានរបស់យើងទៅលេងយើងស្ទួយថៃយើងស្ទួយវិញម្ដងឥឡូវអង្គុយមើលស្ទួយថៃទៀតហើយសុំមើលយើងស្ទួយអស់រយៈពេលជិត1ម៉ោងមកយើងធ្វើការដើររើសឆ្កាថៃទៀតហើយនេះឆ្កាថៃវាថាស៊ូយកឆ្កាថៃទេស៊ូយកថៃទេសារ ធ្វើការចការត្រីដើម្បីយកទៅធ្វើមួកអាមួកទឹកចឹងឯងមានខំហ្នឹងទេហើយយើងធ្វើការអាគេ copper អាតុងដែកហ្នឹងដើម្បីយកមកផលិតយើងធ្វើការនឹងដែរហើយណែគ្នាញ៉ាំផតទេពួកអាហ្នឹងចង់កម្មចង់ពីជាមួយយើងណាយកមកដល់ណៃដល់ហ្នឹងដែរហើយមានអីខាប់យើងចុះចោះដែរឬហើយយើងចុះឡើងឡើងមកស្ទូចរបស់យើងទៀតថ្ងៃស្ទូចដល់បានយើងមិនយើងឈប់លេងដល់ពេលយើងស្ទូចក្នុងទឹកមិនអស់ចិត្តយើងឡើងស្ទូចណាឡាច់ក្លុកនេះអាក្លុកហ្នឹងអត់មានសូមវិញមក spawn ហ្នឹងទេអញ្ចឹងហើយយើងស្ទូចយ៉ាងថ្ងៃយើងកុំខ្វល់តាមយើងស្ទូចអស់ចិត្តអស់ចង់មកយើងធ្វើការមកដើរមកមើលអវ៉ាន់យើងដើម្បីវាហៅមើលធ្វើរបស់ទៀតហើយបាន23អា20 22ច្រឡំមិន23 22ហើយការផលិតមកបានចំនួន5ដុំអេឆែកចាំធ្វើលើក្រោយទៅយើងមើលអវ៉ាន់យើងវិញហើយថ្ងៃទៀតយើងរកការអា copper ក៏អា copper ហ្នឹងចំនួន4ហើយយើងធ្វើការមួកមួយទៀតហើយមួកទៅរណាបើលើណាលើកោះយើងគ្មាននឹងគូ spawn ហើយទៅរណាលោកអើយឡើងទៅការដើរមើលដុំដុំសិនថាមានតុងដែកសល់តាមផ្លូវហ្នឹងថានឹងចុះដើរក្នុងទឹកពួកក្នុងទឹកនេះស្វោប៉ុន្តែតែចុះក្នុងទឹកឡើយហ្នឹងយើងផែលោលីវត្រៃហើយយើងធ្វើការដើរមកមើលឡើងនេះឡើងហ្នឹងឡើងហ្នឹងលោកបងនេះគេជីកទៅរ៉ែគាត់ចឹងហើយយើងធ្វើការចុះទៅព្រោះឆាសួយទេថាវាបានលេងទេហើយវាថាបើចុះទៅរ៉ែបានឲ្យទៅរនៅកន្លែងវាជីកទៅដោយសារវាខ្ជិលលេងតោះហើយយើងធ្វើការមកជីកកន្លែងខាងសិនទៅដើម្បីធាមានហើយយើងធ្វើការ scroll មកលឿនយកម្ដងដើម្បីដល់កន្លែងយើងជីកតែម្ដងនេះក្នុង cave នោះมันមានតែថាក្នុង cave នោះវាមានបោះច្រើនដែរដោយសារយើងបន់រ៉ែហ្នឹងឯងធ្វើការអង្គុយជីកមកនោះឥឡូវយើងធ្វើការឆ្លងទៅកាប់អានេះតុងដៃរបស់យើងមើលឆ្វេងមកច្ដាំហើយញ៉ាំញ៉ាំពណ៌ដើមមកគក់ងាប់ទៀតខ្ញុំជិះចុះដល់កន្លែងឃើញពេជ្រអេច្បាយចិត្តអីងាប់ទីអើយថាបើអាពួកហ្នឹងចង់ហាមចង់ពីដល់កូនហាឃើញពេជ្រហ្នឹងខ្ញុំទុកឲ្យគ្នាជីកសិនអត់ទេឥឡូវមាននេះយើងបានរបស់យើងទៅថោកាយហើយយើងមកដល់ផ្ទះវិញហើយរបស់ខ្ញុំគឺអត់បាត់ទេដោយសារខ្ញុំបាត់មកបាត់របស់ដោយសារតែខ្ញុំលេងកាក់ពេកចឹងហើយមានតាមដំណើរទៅដោយសារយើងលេងចឹងហើយទៅថ្ងៃយករបស់យើងមកដុតមកហើយយើងធ្វើការមកយកដៃយើងអាឡំយកតុងដៃយើងទៀតមកហើយយើងធ្វើការមកផលិតរបស់យើងទៀតមកហើយយើងមកយើងធ្វើការធ្វើមួកយើងហើយអាមួកសត្វនេះខ្ញុំអង្គុយដើររាល់មួយថ្ងៃខ្ញុំនិយាយថាខ្ញុំអង្គុយ spawn ខ្ញុំដើររាល់ស្គូលមួយថ្ងៃឥឡូវធ្វើការបានមួកយើងហើយ។ ពាក់មកហើយយើងមើលតិចមើលនេះគ្នាពាក់ទៅអត់ឃើញក្បាលពាក់ទៅអត់ឃើញមុខឃើញតែក្បាលហើយមានប៉ុណ្ណឹងហើយយើងធ្វើលើក្រោយគឺយើងធ្វើកៅអៅម្ដងយើងធ្វើកៅអៅអាកៅអៅនេះម្ដងហើយដល់ការរបស់ច្រើនទៀតដែរហើយធ្វើក្រោយយើងនឹងការដែរជីកក្នុងទឹកម្ដងចូលក្នុងខេវសូមវីវាយងាប់ញឹកពេលចឹងយើងជីកក្នុងខេវម្ដងអាក្នុងទឹកម្ដងពេលជីកក្នុងទឹកហើយយើងធ្វើអាវផ្សេងឥឡូវធ្វើការចូលដេកមកហើយវីដេអូយើងមិនប៉ុណ្ណឹងដែរ។